បាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនដែលតែតាមដាននៅបណ្ដាញសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទបាទថ្ងៃនេះសូមជួបគ្នាជាថ្មីបាទនៅពេលដែលបានកក់ការធ្វើវីដេអូ YouTube ព័ត៌មានយើងប្រហែលថ្ងៃនេះបាទបាទថ្ងៃនេះខ្ញុំសូមនាំពំនាំព័ត៌មានមួយដែលមានចំណងជើងថាបាទអាចារ្យវឌ្ឍនាការបកស្រាយរឿងផ្ទេទៅលេងនៅក្លឹបនៅសង្កាត់បរិយមួយបាទបាទកុំឲ្យខាត់ពេលយ៉ាងណានោះទៅតាមដានស្ដាប់នៅព័ត៌មានជាមួយនឹងយើងខ្ញុំបាទដូចតទៅបាទតារាឆ្នើមបាល់ទាត់ចាន់វឌ្ឍនាការនៅរុស្ស៊ីថ្ងៃទី12ម្សិលមិញនេះខែមិថុនាឆ្នាំ2018បានប្រកាសទៅលើទំព័រ Facebook ក្នុងការរបស់ខ្លួនដោយបញ្ជាក់ថាខ្លួននឹងកំពុងស្ថិតនៅរាជធានីភ្នំពេញនិងមិនមានការទៅហាត់ឬនៅធ្វើតេស្តនៅក្លឹបណាមួយឡើយកីឡាកររហ័សនាមថា CV11 បានបង្ហើបទៀតថាខ្លួនកំពុងចរចាជាមួយនឹងក្លឹបបរទេសពិតមែនប៉ុន្តែមិនមែនក្លឹបដោយការចុះផ្សាយកន្លងទៅនោះទេវឌ្ឍនាការបន្តទៀតថាខ្លួននឹងប្រកាសជាផ្លូវការលើទំព័រ Facebook នៅពេលដែលការចរចាឈានដល់កិច្ចព្រមព្រៀង 100% សូមរំលឹកផងដែរថាការតាមការចុះផ្សាយកន្លងមកបានអះអាងថាចានវឌ្ឍនាការកំពុងស្ថិតនៅក្នុងចង់បានរបស់ក្លឹប Home United នៅប្រទេសសិង្ហបុរីបាទក្នុងទំព័រ Facebook របស់កីឡាករចានវឌ្ឍនាការគាត់បានសរសេរថាសួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេខ្ញុំសង្ឃឹមថាសុខសប្បាយទាំងអស់គ្នាសម្រាប់ខ្ញុំវិញប្រហែលថ្ងៃចុងក្រោយនេះខ្ញុំសង្កេតឃើញមានពាក្យចចាមអារាមជាច្រើនជុំវិញអនាគតរបស់ខ្ញុំថ្ងៃនេះខ្ញុំចង់បញ្ជាក់ថាខ្ញុំកំពុងស្ថិតនៅរាជធានីភ្នំពេញនិងមិនមានការទៅហាត់ឬទៅធ្វើតេស្តនៅក្លឹបណាទេហើយក៏មិនទាន់អូខេជាមួយនឹងក្លឹបណានោះដែរសូមបងប្អូនកុំយល់ច្រឡំខ្ញុំអាចបង្ហើបបានយ៉ាងខ្លីថាខ្ញុំកំពុងចរចាជាមួយក្លឹបបរទេសពិតមែនប៉ុន្តែមិនមែនក្លឹបដែលបងប្អូននឹងព័ត៌មានមួយចំនួនលើកឡើងនោះទេខ្ញុំនឹងប្រកាសជាផ្លូវការលើទំព័រ Facebook របស់ខ្ញុំនៅពេលណាការចរចាឈានដល់ការព្រមព្រៀង 100% សូមអរគុណចំពោះការស្រឡាញ់និងការយកចិត្តទុកដាក់របស់បងប្អូនទាំងអស់គ្នាមកលើរូបខ្ញុំសូមប្រកបដោយសំណាងល្អនិងជោគជ័យអស់គ្នាបាទបាទកីឡាករ CV11 គាត់បានទៅសេនៅលើទំព័រ Facebook របស់គាត់បាទអញ្ចឹងដែរថាបាទបាទសូមជួយចុច Subscribe ផងដែរបាទដើម្បីទទួលបានព័ត៌មានថ្មីៗនិងតាមដានព័ត៌មានយើងជាបន្តបន្តទៀតនៅថ្ងៃខាងមុខទៀតបាទសូមអរគុណ